ដើម្បីពិនិត្យមើលស្ថានភាពចាប់ដែរលោកបានចាត់ទុកថានេះជាអំពើឃុំឃឺសាហាវយងខ្នងមួយហើយយើងឃើញថាប្រជាពលរដ្ឋប៉ាគីស្ថានឥឡូវនេះក៏មានការអំពាវនាវដើម្បីសុំឲ្យលោកនាយករដ្ឋមន្ត្រីមានវិធានការជាបន្ទាន់ដើម្បីគឺថាចាត់ការទៅលើក្រុមអ្នកទទួលខុសត្រូវគឺពួកប៉ាគីស្ថានតាលីបង់នោះតែម្ដងហើយរឿងមួយទៀតដែលយើងបានទទួលប្រតិកម្មពីមេឌឧត្តមជំនាញពិភពលោកនោះជាពិសេសមានការប្រជុំអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិគឺលោកបានគីមុនលោកបាននិយាយថាគ្មានបុព្វហេតុណាមួយដែលនឹងត្រូវលើកលែងហើយក៏គ្មានការវិនិច្ឆ័យណាមួយដែលថាអាចនឹងអនុគ្រោះបានទៅចំពោះក្រុមដែលទទួលខុសត្រូវនៅក្នុងការវាយប្រហារដែលលោកចាត់ទុកថាជាអំពើមួយដ៏សាហាវឃោឃៅយងខ្នងនិងដ៏គេថាកំសាកជាទីបំផុតនេះលោកណារ៉ាបាទលោករដ្ឋាយើងចង់បញ្ជាក់បន្តិចតកតងទៅនឹងសាលាម៉ាសាស្កាដែលនៅក្នុងខេត្តពេសាវ៉ានេះចង់ដឹងថាខេត្តម៉ាសាស្កេសាលាម៉ាសាស្កេនៃខេត្តពេសាវ៉ានៃតំបន់ប៉ាគីស្ថាននេះគឺជាសាលាមួយដែលយើងដឹងថាមានការរៀនពីសិស្សដែលជាកូនដែលមានអនាគតខ្ពស់នៅក្នុងប្រទេសប៉ាគីស្ថានឬក៏ជាសាលានឹងគ្រប់គ្រងដោយពិធីទាហានរបស់ប៉ាគីស្ថានយ៉ាងម៉េចដែរបាទលោកតារាបាទអ្វីដែលខ្ញុំចង់ជម្រាបប្រិយមិត្តជននិងលោកតារាឲ្យបានជ្រាបពីបញ្ហានេះគឺថាសាលានេះគឺជាសាលាមួយដែលនៅក្នុងគឺថាភាគពីយប់នៅក្នុងពេសាវ៉ានោះនៅក្នុងភាគពីយប់នៃទីក្រុងអ៊ីស្លាមាបាតនោះគឺជាសាលាមួយសុទ្ធតែកូនមន្ត្រីយោធាជាន់ខ្ពស់តែម្ដងហើយបើនិយាយទៅគេអាចប្រើពាក្យថាសាលាដែលកាន់កាប់ដោយយោធាដូច្នេះយើងឃើញថាក្រុមដែលបានធ្វើការវាយប្រហារគេបានប្រកាសថានេះគឺជាការសងសឹកមួយរបស់ពួកគេនៅទៅនឹងយុទ្ធនាការបរដ្ឋាភិបាលប៉ាគីស្ថានដែលបានធ្វើការវាយកំទេចចលនារបស់គេជាបណ្ដាទៅតាមមូលដ្ឋានផ្សេងហើយគេបាននិយាយថានេះជាការសងសឹកដូច្នេះបានយើងឃើញថាគោលដៅនៃការវាយប្រហារនេះគឺសំដៅទៅសាលាមួយដែលមិនមែនជាសាលាមួយកាន់កាប់ដោយគេថាក្រសួងអប់រំស៊ីវិលទេគឺសាលាដែលកាន់កាប់ដោយយោធាហើយសិតតែជាកូនមន្ត្រីជាន់ខ្ពស់របស់យោធាដែលបានរៀននៅទីនោះតែម្ដងលោកណារ៉ាបាទលោកថាយើងឃើញថារូបភាពនៃការរៀបចំពិធីបុណ្យសពបានធ្វើឡើងជាបន្តបន្ទាប់តាក់ទងទៅនឹងអ្នកដែលស្លាប់100ជាងអ្នកនេះយើងចង់នឹងថាប្រតិកម្មពីអាណាព្យាបាលនៅក្នុងដែលបន្ទាប់ពីកូនរបស់ខ្លួនបានស្លាប់នោះតើគាត់បានចំណាយអារម្មណ៍យ៉ាងម៉េចដែរបាទជាធម្មតាលោកតារាយើងឃើញថាជាមនុស្សចេតនាជាការដែលយើងបាត់បង់មនុស្សជាទីស្រឡាញ់របស់ខ្លួនគឺថាប្រជាពលរដ្ឋក៏ដូចជាកូនមន្ត្រីយោធាទាំងឡាយក្រុមប្រសាបើគេមានការឈឺចាប់មានការខឹងសម្មាយ៉ាងខ្លាំងដូច្នេះបានជាមានការជំរុញមួយឲ្យរដ្ឋាភិបាលប៉ាគីស្ថាននៅក្រៅការដឹកនាំរបស់នាយករដ្ឋមន្ត្រីណាវ៉ាសារីនត្រូវតែមានធានការជាបន្ទាន់មួយដើម្បីគឺថាជាការទប់ស្កាត់នៅអំពើភេរវកម្មជាបន្តទៀតហើយជាការកម្ចាត់ពួកតាលីបង់ប៉ាគីស្ថាននេះតែម្ដងបាទលោករដ្ឋាខ្ញុំចង់បញ្ជាក់បន្តិចតកតងទៅនឹងហេតុការណ៍នោះយើងឃើញថាបន្ទាប់ពីបាញ់ប្រហារសម្លាប់ចំនួនរហូតដល់141នាក់នៅក្នុងសាលានៃតំបន់ប្រទេសប៉ាគីស្ថាននេះយើងឃើញថាក្រុមសកម្មប្រយុទ្ធតាលីបង់9នាក់ក៏បានស្លាប់ដូចគ្នាពីសំណាក់ការបាញ់ប្រហាររបស់យោធារបស់ប៉ាគីស្ថានយើងចង់នឹងថាតើមានការចេញអះអាងពីក្រុមតាលីបង់តំណាងក្រុមតាលីបង់នឹងថានឹងមានការសងសឹកឡើងវិញចំពោះក្រុម9នាក់ដែលបានស្លាប់នេះបន្តទៀតទេបាទយើងអត់ទាន់បានទទួលព័ត៌មានអីនៅឡើយទេលោកណារ៉ាគ្រាន់តែយើងបានទទួលនៅអ្វីដែលជាការអះអាងជាការទទួលខុសត្រូវរបស់ពួកគេហើយជាទូទៅថាក្រុមនេះគេបានចាត់ទុកជាក្រុមភេរវកម្មដូច្នេះបញ្ហាទាំងឡាយដែលកើតឡើងគឺថាមានការវាយប្រហារសងសឹកគ្នាទៅមកពលលោកតារាឃើញក្នុងរយៈពេលប្រហែលថ្ងៃនេះបញ្ហាភេរវកម្មគឺថាក្រុមដែលតាក់ទងទៅនឹងអាល់ខ្វៃដាតាលីបង់និងក្រុមភេរវកម្មផ្សេងគឺថាសឹងតែគ្រប់តំបន់លើកពលដូចយើងពីម្សិលថ្ងៃយើងមាននៅស៊ីដនីយើងមាននៅបែលជៀមយើងមាននៅអាមេរិកហើយយើងមានភេរវកម្មដល់របៀបនេះទៀតនៅក្នុងប្រទេសប៉ាគីស្ថានតែម្ដងដែលគេចាត់ទុកថានៅក្នុងប្រវត្តិសាស្ត្ររបស់ប៉ាគីស្ថានការវាយប្រហារនេះគឺថាជារឿងមួយដ៏អាក្រក់អាក្រៃបំផុតក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសប៉ាគីស្ថានលោកតារាបាទសូមអរគុណលោករដ្ឋាដោយសារពេលវេលាកំណត់សូមអរគុណសូមគោរពលាបាទសូមជម្រាបលាលោកតារាបាទទស្សជនទើបតែបានជ្រាបនូវព័ត៌មានវិវត្តចុងក្រោយទាក់ទងទៅនឹងហេតុការណ៍សកម្មកម្មនៅឯប្រទេសប៉ាគីស្ថានបាទទស្សជនសូមអ្នករងចាំតាមដានទស្សនានៅកម្មវិធីផ្សាយរបស់ទូរទស្សន៍ CNC ជាបន្តទៀតហើយទៅកម្មវិធីក្រោយលោកអ្នកនឹងបានទស្សនាជាមួយនឹងកម្មវិធីបាទព័ត៌មានชิ้นមុខរបស់យើងគឺ CNC Frontline ដូច្នេះគណៈនេះខ្ញុំបាននឹងក្រុមការងារសូមអរគុណនិងសូមគោរពលា